លោកស្រីអាវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលនៅថ្ងៃទី15ខែធ្នូឆ្នាំ2021បានថ្លែងថានៅឆ្នាំក្រោយមេរោគកូវីដ19បំផ្លាញថ្មីអូមីក្រុងនិងរីករាលដាលពេញពិភពលោករួមទាំងប្រទេសកម្ពុជាផងដែរក្នុងន័យនេះមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលពាវនាវប្រជាពលរដ្ឋត្រូវមានការប្រុងប្រយ័ត្នជានិច្ចចំពោះមេរោគកូវីដ19លោកស្រីជឿជាក់ថាប្រជាពលរដ្ឋទាំងអស់គ្នាអាចអនុវត្តបាននូវវិ
ពេទ្យនិងពីការស្លាប់បាត់បង់ជីវិតផងដែរតាមរយៈបណ្ដាញ Twitter លោកស្រីអាវណ្ឌីនបានបញ្ជាក់ដូចនេះថាខ្ញុំយល់ឃើញថាឆ្នាំ2022គឺជាឆ្នាំដែលវីរុសអូមីក្រុងដើរហើរពេញពិភពលោករួមទាំងកម្ពុជាផងដែរដូច្នេះត្រូវមានការប្រុងប្រយ័ត្នជានិច្ចនិងត្រៀមលក្ខណៈក្នុងការឆ្លើយតបទៅនឹងការទូការិតបានជាយថាហេតុណាមួយសូមជូនពរបងប្អូនទាំងអស់គ្នាសូមរីករាយថ្ងៃបុណ្យណូអែលនិងថ្ងៃចូលឆ្នាំសកលថ្មីឆ្នាំ2022ដែលជាឆ្នាំយើងត្រូវបន្តរៀនរស់ជាមួយ COVID-19 ជាពិសេសអូមីក្រុងនិងវីរុសបំផ្លាញថ្មីផ្សេងៗទៀតសូមថែទាំសុខភាពបុគ្គលជាទីស្រឡាញ់របស់លោកអ្នកក្រុមគ្រួសារលោកអ្នកនិងសហគមន៍លោកអ្នកឲ្យបានល្អពីការចម្លងវីរុសអូមីក្រុងគូជំរាបថាក៏ត្រឹមយប់ថ្ងៃទី18ខែធ្នូឆ្នាំ2021កម្ពុជាករណីឆ្លងមេរោគ COVID-19 បំផ្លាញថ្មីអូមីក្រុងសរុបចំនួន4ករណីហើយករណីទី1លើស្ត្រីជនជាតិខ្មែរអាយុ23ឆ្នាំត្រឡប់មកពីប្រទេសកាណាករណីទី2លើបុរសជនជាតិអ៊ីរ៉ង់អាយុ25ឆ្នាំដែលមកពីប្រទេសកេនយ៉ាករណីទី3និងទី4លើជនជាតិខ្មែរអាយុ33ឆ្នាំនិង48ឆ្នាំដែលត្រឡប់មកពីប្រទេសបារាំងនិងអាមេរិកកម្មវិធីនេះឧបត្ថម្ភដោយFood Panda ដឹកជញ្ជូនលើសពីអាហារ